គឺជា cleanser របស់យើងមាន vitamin C, vitamin B5 មានធ្យូងសកម្មធម្មជាតិមាន citrus ដែលជាលក្ខណៈក្រូចអញ្ចឹងក្លិនវាក្លិនប្រហាផ្លាក់ក្លិនដូចក្រូចអញ្ចឹងណាអឺព្រោះក្រូចហ្នឹងវាមាន vitamin C នៅក្នុងមាន antioxidant នៅក្នុងជា antioxidant សម្រាប់កម្ចាត់ radical សេរីជួយធ្វើអុកស៊ីតកម្មនៅលើស្បែករបស់យើងបានល្អពេលយើង cleanse ទៅគឺតួនាទីវាគឺជួយអឺវាយ radical សេរីហ្នឹងមួយជួយវាយបាក់តេរីនៅលើស្បែកជួយលាងសម្អាតធូលីដីឬក៏ធូលីតូចតូចផ្សេងផ្សេងហ្នឹងជួយលាងសម្អាត make up ជួយ exfoliate បានន័យថាជួយជំរះកោសិកាចាស់ចាស់ចោលចេញពីលើមុខរបស់យើងបងយើង recommend ប្រើពីរដងអឺក្នុងមួយថ្ងៃគឺពេលផឹកហើយនឹងពេលមុនចូលគេងមុនចូលគេងហ្នឹងគឺត្រូវព្យាយាមចង់និយាយថាខ្ញុំ recommend ឲ្យយកចិត្តទុកដាក់ជាងពេលផឹកព្រោះអីពេលហ្នឹងពេលមុនចូលគេងហ្នឹងគឺវា end of the day វានៅខាងដូចថាវានៅចុងថ្ងៃអញ្ចឹងនៅពេលដូចម៉ោងចិត្តចូលគេងអញ្ចឹងបានន័យថាមុខរបស់យើងហ្នឹងវាឆ្លងកាត់អីអីផ្សេងច្រើនណាមួយថ្ងៃហ្នឹង។